បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាលិខិតអញ្ជើញកញ្ញាសេងរដ្ឋាជាលើកទី2ដើម្បីដោះស្រាយបើសិនកញ្ញាមិនចូលខ្លួនមកសម្របសម្រួលទេក្រុមហ៊ុននឹងធ្វើការតាមនីតិវិធីផ្លូវច្បាប់បាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ like បាទ subscribe និង share តាមឲ្យទទួលបាននៅព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទកាលពីពេលថ្មីថ្មីនេះរឿងរ៉ាវរបស់កញ្ញាសេងរដ្ឋាដែលជាម្ចាស់ជ័យលាភី Miss Grand Cambodian ឆ្នាំ2020ត្រូវបានមហាជនជាច្រើនកំពុងតាមដានដោយយកចិត្តទុកដាក់ជាទីបំផុតក្រោយពេលកញ្ញាសេងរដ្ឋាបានបង្ខំសារលើបណ្ដាញសង្គមរបស់ខ្លួនជាបន្តបន្ទាប់ចំណាយកាណី Facebook របស់លោកអិនសុផិនដែលជាអ្នកគ្រប់គ្រងកម្មវិធីផ្ទាល់ក៏បានបង្ហោះសារដូចគ្នានៅក្នុងនៃការបកស្រាយនិងលាតត្រដាងនៅបញ្ហាមួយនេះយ៉ាងណាមិញក្រោយពេលចេញលិខិតអញ្ជើញកញ្ញាសេងរដ្ឋាជាលើកទី1មិនឃើញនាងចូលមកដោះស្រាយកាលពីយប់មិញខាង Miss Grand Cambodian ក៏បានបង្ខំសារអញ្ជើញជាលើកទី2ដើម្បីរកដំណោះស្រាយរួមគ្នាដោយសន្តិវិធីនៅក្នុងសាររបស់ Miss Grand Cambodian បានបង្ខំសារឲ្យដឹងទៀតថាដោយសារមើលឃើញថាកញ្ញាសេងរដ្ឋាមិនចូលខ្លួនមកដោះស្រាយដោយសន្តិវិធីតាមលិខិតអញ្ជើញរបស់ក្រុមហ៊ុននោះទេពេលនេះមេធាវីខាងក្រុមហ៊ុនបានចេញលិខិតកោះហៅកញ្ញាសេងរដ្ឋាជាលើកទី2នៅថ្ងៃទី25ខែមករាឆ្នាំ2021នៅវេលាម៉ោង2រសៀលមកជួបនៅការិយាល័យផលិតកម្មមហាហង្សដើម្បីរកដំណោះស្រាយរួមគ្នាដោយសន្តិវិធីពីព្រោះតែក្រុមហ៊ុនមិនចង់វែងឆ្ងាយមានរឿងរ៉ាវប្រសិនបើកញ្ញាសេងរដ្ឋានៅតែមិនផ្ដាល់កិត្តិយសជូនក្រុមហ៊ុនដើម្បីចូលខ្លួនមកដោះស្រាយសម្របសម្រួលទេក្រុមហ៊ុននឹងធ្វើការតាមនីតិផ្លូវច្បាប់ហើយបញ្ជាក់ក្រលព័ត៌មានទាំងអស់បើសិនជាមានអ្វីប្រែប្រួលយើងនឹងផុសជូនដំណឹងតាមរយៈផេកផ្លូវការនេះបាទរឿងរ៉ាវបាទក៏ក្រើកពេញបណ្ដាញសង្គម Facebook របស់បាទកញ្ញាសេងរដ្ឋាបាទឥឡូវនេះក្រុមហ៊ុនបានអញ្ជើញគាត់បាទមកក្រុមហ៊ុនដើម្បីធ្វើការដោះស្រាយរឿងរ៉ាវបាទប៉ុន្មានដោយសន្តិវិធីបាទកញ្ញាសេងរដ្ឋាគឺជាបបកញ្ញាបាទឆ្នាំ2020បាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា